ok từ 4 យើងចូលទៅកាន់ Play Store តើមកយើងចុចកន្លែង search នេះហើយសរសេរពាក្យ AppSheet ហើយយើងធ្វើការ install លើវាពេលអញ្ចឹងនៅពេលយើង install ហើយយើងចុច AppSheet តែម្ដងយើងធ្វើការ sign in យើង sign in មួយណាក៏បានដែរណាឥឡូវខ្ញុំរើសយក Google ណាខ្ញុំ sign in ជាមួយ Googleអូខេបន្តមកខ្ញុំនឹងធ្វើការ sign in នៅ account ថ្មីមួយទៀតណាអូខេបន្តមកទៀតយើងចុចអូខេយើងចូលទៅកាន់file ដែលយើង save ហ្នឹងមក link ដែលយើង save ហ្នឹងមកហើយយើងចុច install ហើយយើង add វាទៅ home screen ហ្នឹងណាអូខេនេះយើងឃើញហើយអញ្ចឹងនេះគឺជា app ដែលយើងបាន install ប្រើជាមួយនឹង Android ដែលយើងបានធ្វើការដំឡើងនៅ AppSheet ណា